ដើមកឆាយអល្អដើមធម្មជាតិប្រជីបអីហ៎ទៅឈូតហើយឥឡូវលាស់ថ្មីហ៎ទៅឈូតទៅលាស់ថ្មីលាស់ថ្មីជាមកដើមធំធំមកនៅប្រជីនេះទំឈូតហើយដែរទំលាស់ថ្មីឈូតចង់ពីថ្ងៃឈូតម្ដងឈូតយកជំនប់ថៃអាងស្ទប់អីបៃគុំល្អក៏ឆាយដាំជលង